បាទអញ្ចឹងខ្ញុំនឹងណែនាំពីរបៀបនៃការចូលវត្តមានដែលយើងរៀននៅក្នុងវគ្គគុណវុឌ្ឍបាទសម្រាប់ក្រុមចំនួនទី2អញ្ចឹងទី1ខ្ញុំអនុញ្ញាតសូមចូលទៅ share screen សិនបាទលោកគ្រូគ្រូប្រកាសជិះឃើញសញ្ញាចុច3នឹងហើយសូមចុចលើសញ្ញាចុច3នឹងមកបាទចុចវាមកបន្ទាប់ពីយើងចុចយើងនឹងឃើញមាននៅប្រអប់ក៏ដូចជាអក្សរពាក្យថា in call message បាទអញ្ចឹងនៅកន្លែងពាក្យ in call message នេះគឺលោកគ្រូអ្នកគ្រូចុចទៅលើវាមកអាហ្នឹងគឺនៅក្នុងលក្ខខណ្ឌទី1អញ្ចឹងបន្ទាប់ពីយើងចុចទៅយើងឃើញតំណលីងហើយបាទតំណលីងបោះមកជាហោហែអានេះគឺខ្ញុំពន្យល់អំពីរបៀបនៃការយកវត្តមានលក្ខខណ្ឌទី1បាទយើងចុចទៅលើតំណលីងហ្នឹងមកបាទបន្ទាប់ពីយើងចុចលើតំណលីងហ្នឹងមកហើយយើងនឹងឃើញលីង2អញ្ចឹងលីងទី2គឺសូមកុំប៉ះពាល់យើងប៉ះពាល់លើលីងទី1នៅពាក្យថា form យើងចុចតំណលីងហ្នឹងមកបាទពេលដែលយើងចុចបើសិនបើយើងមានអ៊ីមែលច្រើនយើងជ្រើសរើសយកអ៊ីមែលដែលយើងប្រើប្រាស់បន្ទាប់ពីមកចុចឡើយយើងឃើញមានជម្រើសបាទជម្រើសគឺយើងមានរហូតដល់6ជម្រើសបាទសូមលោកគ្រូអ្នកគ្រូអានទៅថាតើលោកគ្រូអ្នកគ្រូនោះស្ថិតនៅក្នុងកម្រិតសិក្សាគុណវុឌ្ឍិនឹងនៅក្នុងកម្រិតណាកម្រិត BA ឬក៏ MA ឬក៏ប្រភេទសមាជិកអញ្ចឹងពេលដែលគ្រូអ្នកគ្រូដឹងខ្លួនឯងស្ថិតនៅក្នុងប្រភេទណាមួយហើយសូមច្រោះយកជម្រើសនឹងមកបាទបើខ្ញុំស្ថិតនៅក្នុង BA LUP បាទ BA LUP នឹងបានន័យថាគឺឋានៈបរិញ្ញាបត្រផ្នែកគណៈគ្រប់គ្រងបាទអញ្ចឹងពេលដែលយើងធីករួចហើយយើងអូសទៅខាងក្រោមមានពាក្យនិចបាទមានពាក្យនិចអញ្ចឹងនៅកន្លែងនេះគឺខ្ញុំបញ្ជាក់លោកគ្រូឲ្យដឹងបាទ MA LUP គឺបរិញ្ញាបត្រសម្រាប់គណៈគ្រប់គ្រងបាទ MA TUP បរិញ្ញាបត្រសម្រាប់គ្រូមុខវិជ្ជា MA បាទ LUP គឺ Master សម្រាប់គណៈគ្រប់គ្រង MA TUP Master សម្រាប់គ្រូមុខវិជ្ជាបន្ទាប់មកគឺមានប្រភេទសមាជិកបន្ទាប់មកគឺយើងចុចនិចពេលដែលយើងចុចនិចយើងនឹងជ្រើសរើសថាតើខេត្តដែលលោកគ្រូកំពុងតែបម្រើការនឹងស្ថិតនៅក្នុងតំបន់ណាអញ្ចឹងដូចជានៅក្នុងតំបន់មួយអញ្ចឹងមាន6ខេត្តបាទមានពទីមានជ័យឧត្តរមានជ័យមានបៃលិនមានបាត់ដំបងមានកំពង់ឆ្នាំងមានពោធិ៍សាត់បាទជាដើមបាទអញ្ចឹងមាន6ខេត្តអញ្ចឹងច្រោះយកតំបន់មួយលោកគ្រូអ្នកគ្រូនៅតំបន់2 3តំបន់ណាគឺច្រោះទៅតាមប្រភេទតំបន់នោះមកចុចនិចបន្ទាប់បាទហើយយើងជ្រើសរើសយកឈ្មោះយើងហើយនៅក្នុងចំណុចនេះគឺបញ្ជាក់លោកគ្រូអ្នកគ្រូផងដែរពេលដែលលោកគ្រូចុចខុសនៅក្នុងនិចទី1គឺពេលដែលលោកគ្រូនិចមកបន្តអត់ឃើញឈ្មោះលោកគ្រូនៅក្នុងតំបន់នេះទេលុះត្រាតែលោកគ្រូចុចត្រូវតំបន់ដែលលោកគ្រូកំពុងតែសិក្សាទើបលោកគ្រូមកជ្រើសរើសឈ្មោះលោកគ្រូអ្នកគ្រូនៅទីនេះគឺត្រឹមត្រូវបាទអញ្ចឹងក្នុងនេះគឺគេរៀបអក្សរក្រមពីកមកដល់អអញ្ចឹងខ្ញុំឈ្មោះគិនធីរ៉ាខ្ញុំចុចកន្លែងជូកូហើយខ្ញុំនិចបន្តបន្តនិចបន្តមកកន្លែងនេះគឺលោកគ្រូនឹងគ្រូចាប់អារម្មណ៍ជ្រើសរើសខេត្តលោកគ្រូស្ថិតនៅក្នុងខេត្តណាបាទខ្ញុំម្ដងមានជ័យជ្រើសរើសយកម្ដងមានជ័យបន្តមកគឺជ្រើសរើសយកភេទបាទភេទប្រុសហើយនៅកន្លែងនេះគឺមានម៉ោងបាទមានម៉ោងចូលម៉ោងចេញអញ្ចឹងដោយរសៀលនេះគឺយើងម៉ោងចូលអញ្ចឹងម៉ោងចូលរបស់យើងគឺពេលព្រឹកឬក៏ពេលរសៀលអញ្ចឹងពេលរសៀលអញ្ចឹងលោកគ្រូដាក់វេនរសៀលហើយចុច submit គឺជាការស្រាច់បាទនេះគឺជាចំណុចមួយសម្រាប់ការបំពេញវត្តមាននៃការរកវត្តមានហើយខ្ញុំនឹងបង្ហាញនៅលក្ខខណ្ឌទី2បាទនៅក្នុងការរកវត្តមានលក្ខខណ្ឌទី2គឺលោកគ្រូអ្នកគ្រូចូលទៅសញ្ញាចុច3ហើយលោកគ្រូអ្នកគ្រូរកនៅកន្លែងនៅខាងក្រៅមានត្រីកោនមានការ៉េ4ជ្រុងមានរង្វង់បាទនៅខាងក្រៅនោះក្បែរមនុស្សដើរហ្នឹងលោកគ្រូអ្នកគ្រូចុចទៅលើប្រអប់ហ្នឹងមកបាទពេលដែលចុចលើប្រអប់ហ្នឹងមកនោះមានពាក្យសញ្ញាស៊ូ
Q&A បាទសូមចុចលើ Q&A នឹងមកយើងនឹងឃើញតំណ link ក្រុមការងារភូមិមិនគាត់ភីនຕົកនៅទីនោះអញ្ចឹងលោកគ្រូមិនចាំបាច់ទៅទីទៅស្នើសុំវត្តមានសុំវត្តមានសុំវត្តមានទេលោកគ្រូគឺចូលទៅកន្លែងដែលខ្ញុំណែនាំពីដំណាក់កាលដំបូងនេះមកចូលទៅគឺឃើញមានវត្តមាននៅក្នុងជាតំណ link ស្រាច់ហើយលោកគ្រូចុចតំណ link នឹងមកគឺជាការស្រាច់បាទអញ្ចឹងគ្រូបំពេញដោយលក្ខខណ្ឌទី1ដែលខ្ញុំបានបត់បង្ហាញបាទសូមអរគុណ